别在这个洞把我给丢下。熬过了风雪，熬过了冬天，偏偏我熬不过这场思念。 ថ្ងៃនេះអូននឹងទៅលេង3ទីក្រុងឥឡូវនេះអូនបានមកដល់ប្រទេសចិនហើយអ៊ុយអ៊ីចិនចិនធំស្អាតណាស់មុននឹងដើរលេងអូនញ៉ាំបាយឆ្អែតឆ្អែតសិនដើម្បីមានកម្លាំងដើរលេងឥឡូវនេះយកទៅលេងទីក្រុងខុនមីងវ៉ាវមើលតែសភាពហើយភ្នំកែវនិយាយពីស្អាតអស់តួពុំមិញអានឹងមិនទឹកសមុទ្រទេណាអានឹងទន្លេសាបទេតែមើលទៅដូចសមុទ្រចឹងប៉ុន្តែអ្នកស្រុកនេះហៅថាសមុទ្រ ពេលឡើងមកដល់ខាងលើមើលទេសភាពមើលទឹកទន្លេនិងភ្នំខៀវស្ងាត់ហើយធ្វើឲ្យអារម្មណ៍អូនស្រស់ស្រាយត្រជាក់ចិត្តដល់ហើយទី2ទីក្រុងលីជាងនេះជាភូមិបុរាណដ៏ល្បីឈ្មោះតែបានបញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកតាំងពីឆ្នាំ1997ទេសចរក្នុងស្រុកច្រើនណាស់មនុស្សម្នាដឹងមកពីណាខ្លះហេច្រើននោះច្រើន តោះទៅលេងភ្នំតកម្ដងភ្នំតកនេះគេហៅថាគុជនីក្រាចដែលមានកម្ពស់ដល់ទៅ4680ម៉ែត្រហើយអ្វីដែលពិសេសហ៎ហើយផ្លែកពីកន្លែងអូនដើរលេងហត់ដងពេលឡើងធ្វើការកំពុងអុកស៊ីសែនជំនួយព្រោះនៅហ្នឹងអត់មានខ្យល់អុកស៊ីសែនគ្រប់គ្រាន់ទេអូនចឹងអូនអស់5កំពុងម្នាក់ឯងបែរទេមកអើយជាភ្នំតកនេះតិចអើយតិចគ្មានដើរលេងថតរូបអីទេឡើយទៅថតបង្ហើមតែសប្បាយខ្លាំងណាស់ឥឡូវយើងមកដល់ដំណាក់ទឹកពណ៌សអានឹងឈ្មោះគេណាប៉ុន្តែទឹកវិញពណ៌ឡើងឈៀវស្ងាត់ហ្មងភុំព័ទ្ធដោយភ្នំជុំវិញនិយាយពីខ្យល់វិញបរិសុទ្ធអស់តោះកន្លែងថតរូបវិញក៏មិនខ្វះហើយនេះវិញគឺជាការសម្ដែងរបាំលីជាងហើយមានមនុស្សឡើងច្រើនចូលរួមសម្ដែងអូនបានរាប់តា225នាក់ប្លែកភ្នែកអូនមែនតើពេលទៅមើលគេសម្ដែងនឹងនិយាយពីតារំភើបហ្មងទី3ទីក្រុងតាលីនិយាយពីថាផ្កាវិញគ្រប់ប្រភេទមានសក្រហមបៃតងអានេះផ្កាឈូករត់នៅក្រោយខ្នងអូនហើយខែពីនឹងអូនស្គាល់អាលីងមានផ្កាចម្រុះពណ៌គ្រប់ពណ៌គ្រប់ម៉ូដហ្មងអាហ្នឹងគេប្រៀបធៀបដូចក្រុងញូហ្សេឡង់ទី2នឹងជាទីតាំងដែលគេសម្រាប់ថតកុន pre wedding ផងដែរហើយមើលសត្វនេះហា cute ណាស់តែអូនខ្លាចវាខំដៃអូនណាហើយល្ងាចឡើងយើងបន្តទៅជិះកង់ស្រូបខ្យល់អាកាសឲ្យតិចដល់សួតអូនហ្មងហើយល្ងាចឡើងអូនក៏បានដើរលេងផ្សារទំនើបដែរម្ហូបឆ្ងាញ់ឆ្ងាញ់អូអូនប្រាប់ផងមួយទីខ្វៃចិនឆ្ងាញ់ណាស់អឺឥឡូវអូនមកដល់កន្លែងឋានចេញច្រឡងធွာបាតមកតាមផ្លូវអូនបានជួបបេសាឆ្អឹងសអាលីងជួបទៅម្ហូបឆ្ងាញ់ឆ្ងាញ់5យប់6ថ្ងៃតាមរយៈ Alpha Vacation.